តម្លៃហាងឆេងមាសបានហក់ឡើងបំបែកកំណត់ត្រាថ្មីទៀត3132ដុល្លារនៅចំពេលអាមេរិកទម្លាក់អត្រាការប្រាក់ 0.5% តម្លៃមាសបានហក់ឡើងបំបែកកំណត់ត្រាថ្មីបន្ថែមទៀតដល់2600ដុល្លារក្នុង1អោននៅលើទីផ្សារអន្តរជាតិឬស្មើនឹង3132ដុល្លារក្នុង1ដំឡឹងនៅកម្ពុជានៅចំពេលដែលធនាគារកណ្ដាលអាមេរិកកាត់បន្ថយអត្រាការប្រាក់ 0.5% លោកឡុងសំណាងប្រធានផ្នែកប្រឹក្សាយោបល់ហិរញ្ញវត្ថុនៅក្រុមហ៊ុនបានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024នេះថាបន្ទាប់ពីការហក់ឡើងដល់តម្លៃខ្ពស់បំផុតមាសបានធ្លាក់ចុះបន្តិចវិញមកតម្លៃ2556ដុល្លារអាមេរិកក្នុង1អោនស្មើនឹង3081ដុល្លារអាមេរិកក្នុង1ដំឡឹងនៅកម្ពុជាលោកឡុងសំណាងបញ្ជាក់ថាតម្លៃហាងឆេងមាសមានការប្រែប្រួលខ្លាំងភាគច្រើនកើនឡើងខ្ពស់ដូចជាការកាត់បន្ថយអត្រាការប្រាក់នៅយុបមិញក៏ដូចជាគម្រោងការកាត់បន្ថយអត្រាការប្រាក់បន្ថែមទៀតបើតាមលោកឡុងសំណាងតាមផែនការធនាគារកណ្ដាលអាមេរិកនឹងកាត់បន្ថយអត្រាការប្រាក់បន្ថែមទៀតអាចនៅត្រឹមចន្លោះជាង 4% នៅក្នុងឆ្នាំ2024គណៈភូមិសាស្ត្រនយោបាយនៅមជ្ឈមប្រទេសមិនទាន់ល្អប្រសើរធ្វើឲ្យសេដ្ឋកិច្ចលំបាកដែលជាកត្តាធ្វើឲ្យតម្លៃមាសកើនឡើងដដែលជំរាបហាងឆេងមាសក្នុងស្រុកនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024ម្ចាស់ហាងលក់មាសផ្សារចម្ពោះវ័នលក់ចេញក្នុងតម្លៃ307ដុល្លារអាមេរិកក្នុង1ជី Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia